ជួបលោកប៊ុនសំបោ3រាត្រីជាមួយនឹងការថែមជូនពិសេសពិសាស្រាប៊ីអស់មួយកេះថែមជូនកន្លះកេះក្នុងឱកាសប្រតិទិនប៊ុនអំទូបណ្ដាច់ប្រតិបសន្ទះប្រខែនិងអអំបុកការថែមជូនពិសេសនេះមាននៅភោជនីយដ្ឋានតន្ត្រីក្តាមស្រែក្បែរស្តុកចម្ពោះវ័នផ្លូវជាតិលេខ4រុះរាន់កក់កន្លែងឥឡូវនេះតាមរយៈលេខទូរស័ព្ទ0967798168